ចាយើងសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំនឹងបង្ហាញនូវមុខម្ហូបមួយមុខដែលមានឈ្មោះថាបុកត្រីឆ្អើរពិសេសក្នុងនោះយើងមានគ្រឿងផ្សំត្រីឆ្អើរហើយគ្រឿងបុកយើងមានដូចជាត្រប់ពតលញងយើងមានអង្ក្រេះយើងមានស្លឹកក្រូចសើចយើងមានអង្ក្រេះក្រហមទឹកខ្មេះខ្ទឹមសពេលខ្ទះក្តៅហើយយើងដាក់ត្រីឆ្អើរចូលស្លាប់ព្រីដាក់ប៉ៃសុំចូល